បាទអញ្ចឹងថ្ងៃនេះគឺជាថ្ងៃដាច់ខែស្រាបណាបាទអញ្ចឹងហើយថ្ងៃនេះគឺជាថ្ងៃដែលម្ចាស់សទ្ធាអញ្ជើញមកពីខាងសពោលូនបាទអញ្ចឹងល្អណាស់ទាំងដែរហើយមានសទ្ធានឹកឃើញថាវត្តកចាស់នេះគឺជាវត្តដែលប្រសង់ច្រើនទាំងប្រចាំខេត្តទីមន្ត្រីនេះមានតែវត្តទេបាទហើយក៏បានឱកាសមកថ្វាយចង្ហាន់ដល់ព្រះសង្ឃឥឡូវនេះហើយម្ចាស់ទៀនលោកអញ្ជើញមកអស់ហើយឥឡូវនឹងធ្វើកិច្ចនមស្ការសមាទានសិលនិងវេរចង្ហាន់ថ្វាយដល់ព្រះសង្ឃដែលជាបញ្ញាខេត្តនៃយើងទាំងអញ្ចឹងសូមធ្វើកាយវន្តនីអេមេហេតិបាធុបាងទេសាការេហេពោធិងធម្មៀងសង្ឃិងមេមេត្តាបេតាទីណាំងគុណវន្តាណាញ់ចមៃហាញ់ចតិខរតាំងអត្ថាយេសោខាយេនៈមោតាសភេកវៈតោអរហតោសម្មាសម្ពោធាសនៈមោតាសភេកវៈតោសម្ពោធាសនៈមោតាសភេកវៈតោអរហតោសម្មាហេសាអេតេបេសោភេកេវីអរហំសម្មាសម្ពុទ្ធវេជាចរណសម្បលោកវិទូអនុត្តរោបុរិសធម្មេសារថេសត្ថាទេវមនុសានំពុទ្ធោភេកេវីតេគុណសង្ឃយោតាំងពុទ្ធាំងសិរសាអ្នកមីមីតាំងចាពុទ្ធាំងហេអភិពោជាយាមីស្វាខាតោភេកវេតាធម្មោសន្តេត្រិកោអកាលិកោអេអបណិយកោបច្ចតតាំងវេតិតាពោវិញ្ញូហៃតិតាំងស្វាខាតាតិគុណសង្ឃយតតាំងមេតាញ់ចធម្មៀងអេមេសាការេហេអភិពោជាយាមិសុបដិបណ្ណោភេកវេតោសាអុជុបដិបណ្ណោភេកវេតោសាវេកសង្ខោញាយបដិបណ្ណោភេកវេតោសាវេកសង្ខោសាមីភេកវេតោសាវេកសង្ខោយតិទាំងចតតារិបរិសយុគានិអត្ថបរិសបោគលី
សាវកសង្ឃោអាហុណៃយោបាហុណៃយោតេកេណៃយោអញ្ចលិករណៃយោអនុត្តរំលោកាសតេតាំងសោបាទេបានណាទេគុណាសាំងយត់តាំងសាំងខាំងសេរសាអ្នកមាមេតាញ់ចាសាំងខាំងការេហេអភិបោជាយីមីខ្ញុំសូមអ្នកមាសកាលើកហថាអនសេរសីបងគុំគុនទាំងបីឈ្មោះលលំសូមបនកង្កោសលឲ្យបានដល់យើងខ្ញុំណាពេញពោស្មាធិរិយាដោយចលសាធំទូលាយសូមឲ្យអភិមង្គលទាំងឡាយឲ្យជាឆ្ងាយក្តីអន្តរាយកំបីមានដោយកំឡាំងអនុភាពកងបនរិស័យមានសូមបានសាងកុំមានមួដោយគុណអ្នកមាសកាត្រៃរតនាប្រសើរកពួរសូមអាតាដល់ឋាននៃពៀនងបានចឹងសូមបងអូនចានិយាចាមេតាតេយ៉ាំបេមេយ៉ាំងវិសង្ឃរខណត្ថាយៈតេសរណេណសហបញ្ចសីលានិយាចាមេបងសូមជឿញាតិញោមទាំងអស់គ្នាបងណាបានទទួលនៅនិច្ចសិលបងនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធังសរណังកិច្ឆាមិពុទ្ធังសរណังកិច្ឆាមិធម្មังសរណังកិច្ឆាមិធម្មังសរណังកិច្ឆាមិសង្ឃังសរណังកិច្ឆាមិសង្ឃังសរណังកិច្ឆាមិទុតិយំពិពុទ្ធังសរណังកិច្ឆាមិទុតិយំពិទុតិយំពិធម្មังសរណังកិច្ឆាមិទុតិយំពិធម្មังសរណังកិច្ឆាមិទុតិយំពិសង្ឃังសរណังកិច្ឆាមិទុតិយំពិសង្ឃังសរណังកិច្ឆាមិតតិយំពិពុទ្ធังសរណังកិច្ឆាមិតតិយំពិពុទ្ធังសរណังតតិយំពិធម្មังសរណังកិច្ឆាមិតតិយំពិធម្មังសរណังកិច្ឆា
តតេយំបិសង្ឃឹងសរណំកិច្ឆាមិតតេយំបិសង្ឃឹងសរណំកិច្ឆាមិតិសរណគហណំបរិបុណំបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិអទិនិយទានិយវេរមណីសិក្ខាបទំសមាទិយាមិកាមេសុមេច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិកាមេសុមេច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ឈបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ឈបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិហិមានិបញ្ចសិក្ខាបទានិសាធុកង្កត្វាអបមាទេនានិច្ចកលង្គសមារខេតពង្គសីលេណសុខតឹងយន្តិសីលេណភូកសម្បត្តិសីលេណនិភូតឹងយន្តិតស្មាសីលំវិសោធយេបានចឹងសូមអស់លោកដែលជាសប្បុរសជនបែមុខមរោព្រះដ៏មានព្រះភ័ក្រដើម្បីបានឱកាសថ្វាយចង្ហាន់ដល់ព្រះសម្មាសម្ពុទ្ធជាអម្ចាស់ជាគ្រូនៃយើងហើយតាំងចិត្តទាំងអស់គ្នាថាដូចកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គគង់ធម្មនៅកាយវន្តនីអនុមោទនីរីកិរិយាអ្នកមាសការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ដល់ប្រសើរទ្រង់ត្រាស់ដឹងនៅញីយធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាព្រះអង្គឡើយបើពេតព្រះដ៏មានព្រះភាកដ៏ចម្រើនខ្ញុំព្រះករុណាទាំងឡាយបានតតែងថ្វាយនៅខាទានិយាភោជនិយាហារាំងគឺបង្អែមនិងចង្អាបមកតម្កល់ទុកក្នុងទីនេះហើយបង្អោនកាយថ្វាយដល់ព្រះដ៏មានព្រះភាកដោយសេចក្តីគោរពបានចឹងសូមតំណាងម្ចាស់ទៀនអញ្ជើញឡើងថ្វាយចង្ហាន់ដល់ព្រះសម្មាសម្ពុទ្ធទៀតណា
ហើយការថ្វាយចង្ហាន់ដល់ព្រះសម្មាសម្ពុទ្ធក៏ជាដានានិងទិនព្រះសម្មាសម្ពុទ្ធផ្ទាល់អនុមោទនីបាទចឹងសំបែមរោព្រះសង្ឃដែលជាបញ្ញាខេតនៃយើងព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងថាចង្ហាន់ដែលបានបន់ច្រើនគឺចង្ហាន់ដែលបានថ្វាយសង្ឃនោះឯងបាទចឹងសូមអនុមោទនីសង្ឃោវិសទ្ធោវរតេខេណាយយោសន្តេត្រិយោសាភិមលាបហៃណោគុណេឯសមេតិបាតោអនាសវតੰងបណមាមិសង្ឃាំងបាពិតព្រះមគុណដែងសង្ឃដល់ចម្រើនរីចង្ហាន់បណ្ឌបាទនៃខ្ញុំប្រកាសណាទាំងឡាយបានមកដោយធัวកើតឡើងដោយធัวប្រកបដោយធัวហើយខ្ញុំប្រកាសណាទាំងឡាយសូមឧទ្ទិសដល់អស់លោកអ្នកដែលមានគុណទាំងឡាយមានមេត្តានិងបៃតាគ្រូអបជាយាចាញាតកាក្នុងសង្សារវត្តបើពេលប្រគត់ម្ដែងសង្ឃដល់ចម្រើនខ្ញុំមកករណាទាំងឡាយសូមវេណៅសង្ឃភពនេះថ្វាយដល់ព្រះសង្ឃមានព្រះពុទ្ធរូបស្នងអង្គគង់ជាប្រធានហើយខ្ញុំមកករណាទាំងឡាយសូមឧទ្ទិសនៅសង្ឃភពនេះដល់លោកអ្នកដែលមានគុណទាំងឡាយមានមេត្តានិងបៃតាគ្រូអបជាយាចាញាតកាក្នុងសង្សារវត្តសូមលោកសម្គាល់នៅសង្ឃភពនេះដូចជារបស់នៃខ្លួនចោអនុមោទនីយកចោលោកអនុមោទនីរួចហើយសូមឲ្យរួចរំដោះចាកតុបតោពីវិរិយទាំងឡាយទាំងពួងហើយសូមឲ្យបានសម្រេចនៅសម្បត្តិទាំងឡាយ3ប្រការគឺសម្បត្តិមនុស្សមួយសម្បត្តិទេវតាមួយសម្បត្តិព្រះនិព្វានមួយដ៏សំគួរតាមសេចក្តីប្រាថ្នារបស់អស់លោកអ្នកដ៏មានគុណទាំងឡាយនោះចោដោយអំណាចផលានិសង្ឃដែលហូរជូនទៅពុំដាច់នោះអងអនុមោទនីបាទសូមខត់ឲ្យចិត្តទៅទេណាបាទលើកចង្ហាន់ឲ្យចិត្តសិនទៅចាំប្រគេនឲ្យត្រូវហត្តបាស់ពីរហត្តមួយចង្អាមបាទអញ្ចឹងលើកតដៃម៉ែម៉ែខាងក្រោយតដៃទេណាហ្នឹងអនុមោទនីបាទដាក់ចុះទៅអញ្ចឹងចាំពេលគុណចាស់មុនមកចាំព្រះអង្គភត្តាសរុបចឹងហ្នឹងទៀត
វាយជួងហ្នឹងវាយទៅកៀងណាហើយឥឡូវយើងបង្អែមដាក់តគ្នាមកដាក់តគ្នាកន្លោះមួយហ្នឹងហើយអូអូ
ថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់អង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនូវញ័យយធម៌ទាំងពួងព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡាយពុទ្ធំសរណំកិច្ឆាមិធម្មំសរណំកិច្ឆាមិសង្ឃំសរណំខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកទុតិយំពពុទ្ធំសរណំកិច្ឆាមិទុតិយំពសង្ឃំអាមិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកជាគម្រប់ពីដងផងតតិយំពពុទ្ធធំសរណំកិច្ឆាមិតតិយំកិច្ឆាមិតតិយំពសង្ឃំសរណំកិច្ឆាមិខ្ញុំពោធិមូលេមិរំសិសាវិជ័យយោសម្ពោធិមេកេជអនន្តញ្ញោលោកុត្តមតੰមិសង្បណមាមិពុទ្ធំយេចពុទ្ធាអតីតាចយេចពុទ្ធាអនាគតាបច្ចុប្បន្នាអហង្វន្តិមិសាពៈតិអថង្គិការីយបធោចនេនំសាយោជុចមេកោធម្មោអយ៉ាងសន្តិការោបណៃតនិយាបណមាមិធម្មំយេចធម្មាអតីតាចយេបណ្ណាចយេធម្មាអហង្វន្តិមិសាពៈតិសង្ឃោវិសុទ្ធោវរតៈខេណាយោសន្តិន្ទ្រយោហេតុមេតិបាតោអនាសវោតੰបណមាមិសង្ឃំយេចសង្ឃាអតីតាអនាគតាបច្ចុប្បន្នាចយេសង្ឃាមិសាពៈតិព្រះពុទ្ធជាទីពឹងជាពំនឹងសពសពតើព្រះអង្គកាលប្រាថ្នាធ្វើកតាងអស់កាលរាប់ដោយកត់កាប់បាច្រើនកណនីហូគិតគូបានត្រាជាសម្បញ្ញូវើកម្មជាកម្មរសត្វនេះក៏ត្រពុំបានតកយ៉ាកលំបាកប្រានប្រប្រយោជន៍ដល់សពសត្វខ្ញុំសូមបង្គំស្វាត់ព្រះពុទ្ធករណាសត្វនោះជាទីពឹងសពកាលសត្វតែងកាត់ស្លាប់បង
ហើយវិលវល់អន់ទូលក្នុងភពតូចនិងភពធំហេតុតែមិនដឹងធម៌ជាចាល់អត់ស្អាតសោខំសំចិត្តខ្ញុំសូមនមស្ការនៅធម៌ប្របីពិតវិសុទ្ធសត្វនោះឯងណាកាត់បង្គកិលេសឲ្យព្រះសង្ឃអង្សាវៈមានសង្វរៈសទ្ធាត្រង់កប់ដោយគុណសិលត្រង់គឺសម្មានិងវិមុតតញ្ញាណកិលេសគ្មានក្នុងអាត្មាជនត្រូវការជាកុសលខ្ញុំសូមអនសេរសីដល់ព្រះអរិយបុគ្គលជាមង្គលដល់សពសាទសូមអនុមោទនាព្រះអង្គផ្លែប៉មនៅខាងមុខនៅណាកណាត្រូវញាតិញោមសម្រិតសម្រាំងយ៉ាងល្អពិសេសកណាផ្លែប៉មនោះម្ចាស់សទ្ធាទឹកទៅមកពីសិង្ហបុរីថ្មីថ្មីផងអូអីសូមអនុមោទនាញាតិប្រឡាប់តែញោមសូត្រលកៀងមាត់នំតិនអស់លោកទេពោហ្នឹងហើយអោះអស់បាយហើយឥឡូវបាយអស់អស់បាយពោអូយើងទៅឡាត្រៀមឲ្យពោណាត្រៀមឲ្យហ្នឹងហើយដាក់បាក់លេងដាក់ត្រង់ហ្នឹងដកតែឆ្នាំងចេញមកហ្នឹងហើយដកឆ្នាំងចេញឲ្យលោកមកដួសមកជួមកហ្នឹងហើយអូជួយដោះលោកទៅណាជួយដោះលោកដោះអូហ្នឹងហើយសូមអនុមោទនាបាយមិនអស់ទេញោមទៅតិនបានលើកមកហ្នឹងហើយឮតែអស់បាយលោកពុភៈប្រែភ្លាមញោមបាយមិនអស់ទេប៉ុណ្ណាហ្នឹងហើយបាយហ្នឹងហើយនឹងហើយសូមអនុមោទនាខ្ញុំសូមនមស្ការលេខថាអនសេរសីបង្គំគុណទាំង៣សូមបន់កង្កសលឲ្យបានដល់យើងខ្ញុំណាពេញពួរស្មធារាដូចជលសាធំទូលាយអបមង្គលទាំងឡាយឲ្យជាចិញ្ចាឆ្ងាយក្តីអនារាយកុំបីមានដោយកងបុណ្យរស័យមានសម្បត្តិសាងកុំមានមោះដោយគុណមាសកាសូមអានិសង្ឃនោះដាក់ដល់ឋាននៅពៀនហងសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាបុណ្យការប្រគេនចង្ហាន់ថ្ងៃនេះសូមអនុមោទនាលោកអើយសូមអនុមោទនាបុណ្យអា200ជាងអង្គណាញោមហ្នឹងហើយអត់អីទេបានប៉មផ្លែមកប៉មណាគ្រប់ម៉មគ្រប់ម៉មហ្នឹងហើយហ្នឹងហើយ
សូមសម្រួលអិរិយាបថណាហើយសម្រួលអិរិយាបថហើយបានគ្រប់អង្គណាហើយក៏ញាតិញោមជើញមកខាងនេះមកញោមណ៎ញោមជើញមកកន្លែងដើមប៉ុណ្ណាខាងសពូលូនហ្នឹងហើយខាងសពូលូនណាមកខាងនេះមកពដាប់លោកផតានៅពេលថ្ងៃហើយខាងភេសជ្ជៈចាំលោកសូត្ររួចប៉ុណ្ណាលោកចាប់ផ្ដើមឆាន់ចាំប្រគិនហើយ7អានេះទៅទលីអីទៅណាជើញមកញោមជើញមកសិនមកញោមហ្នឹងហើយជើញមកសិនមកញោមពអេញោមខេញញោមអីណាពតណាអស់ពជើញមកសិនមកញោមពដើម្បីបានថាលោកស្វាធាយភត្តាហាពេលថ្ងៃណាសូមអនុមោទនាគណៈខ្ញុំកណាសូមឱកាសនមស្ការចំពោះព្រះរតនត្រ័យទាំង3មានពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈដោយសេចក្តីគោរពជ្រះថ្លាសពសពកាលមួយលើខ្ញុំបកណ្ណាសូមគោរពនមស្ការចំពោះព្រះអង្គគ្រូព្រះមហាធម្មលង្ការមនីច័ន្ទសុជនដែលជាព្រះគ្រូចតកាវត្តប្រាសាទស្រះកណ្ដាលខ្ចាស់និងធ្វើសេចក្តីរាប់អាននមស្ការចំពោះព្រះអង្គគ្រូទេសាចារ្យជុំច័ន្ទធឿនហើយនឹងធ្វើសេចក្តីរាប់អានពុះដេចគុណសាមណសិស្សគ្រប់អង្គក្នុងថ្ងៃនេះចម្រើនពរខ្ញុំញាតគ្រប់រូបប៉ុណ្ណាដែលបានជើញមកដល់វត្តប្រាសាទស្រះកណ្ដាលចាស់ដល់ទៅ2ក្រុមប៉ុណ្ណាហើយមួយក្រុមនោះបានសម្រាអស់មួយរាត្រីហើយខ្ញុំហ្នឹងហើយគេងលក់ស្រួលទេខ្ញុំពពហើយពរដូវនេះរដូវភ្លៀងខ្ញុំហ្នឹងហើយនឹងដូច្នេះមកក្រុមទៀតគឺខាងអ្នកស្រីឈានសុភីបក្រុមហ៊ុននៃ JC ប៉ុណ្ណាហ្នឹងហើយហើយក្នុងថ្ងៃនេះក៏មកក្រុមនោះខាងសំពូលូនប៉ុណ្ណាដឹកនាំដោយឧបាសិកាពសៀនខេងហើយព្រមទាំងបងប្អូនញាតិពធัวទាំងអស់គ្នាប៉ុណ្ណាដែលបានជើញមកពីខាងភ្នំសំពូលូនស្រុកសំពូលូនប៉ុណ្ណាខេត្តបាត់ដំបងហើយបានមានសទ្ធាជ្រះថ្លាប្រទីបដល់ចង្ហាន់ហើយមួយចំណែកទៀតមួយក្រុមទៀតគឺខាងអ្នកស្រីឈានសុភីបណាព្រមទាំងសហការីបានគេនៅផ្លែឈើណាផ្លែឈើមានផ្លែប៉មនិងភេសជ្ជៈហ្នឹងហើយដូច្នេះសូមតំណាងឲ្យព្រះអង្គគ្រូចៅតការព្រះមហាធម្មលង្ការមនីច័ន្ទសុជនដែលជាព្រះគ្រូចៅតការវត្តប្រាសាទស្រះកណ្ដាលចាស់ហើយនឹងប្រសង់គ្រប់អង្គសូមអរគុណញោមទាំងពីរក្រុមប៉ុណ្ណាហើយបានមកធ្វើបុណ្យថ្វាយចង្ហាន់ប្រគេនចង្ហាន់ដល់ព្រះសង្ឃក្នុងថ្ងៃនេះសូមឲ្យបានជួបប្រទះនៅសេចក្តីសុខសេចក្តីចម្រើនពុទ្ធពរទាំងឡាយ4ប្រការអាយុសូមឲ្យមានអាយុយឺនយូរវណ្ណៈមានពួរសម្បល់កាយស្រស់បោះភ្លឺថ្លាសុខៈក៏សូមឲ្យសុខកាយសប្បាយចិត្តពលៈមានកម្លាំងកាយនិងកម្លាំងប្រាជ្ញាសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតា
សម្បត្តិអស្ចារ្យពូកព្រះនិព្វានញាតិញោមទាំងអស់គ្នាប្រាថ្នាទៅពូណាសម្បត្តិណាក៏សូមឲ្យបានសម្រេចនៅសម្បត្តិនោះពនុកំបីឃ្លៀងឃ្លាឡើយសូមអនុមោទនីអនុមោទនីលោកអើយសូមអនុមោទនីទានដែលទាយុទាយិកាអតិអាយហើយអំពីលោកនេះរមែងដល់អ្នកដែលចែកឋានទៅកាន់បរលោកហើយដូច្នោះឯងអេចតាំងទុមង្ខេបមេវសម័យឆន្ទោសោមអតផលគឺផលជាទីសម្រេចដល់នេះឲ្យបានឆាប់រហ័រន្តនចាត់សាពេពរិន្ទសង្កបាចន្ទោបានណរសោយថាដូចប្រច័នក្នុងថ្ងៃទេរសោយថាដោយកែមិននេះមានរស្មីដល់រងរឿងជាកែវិសេសប្រាថ្នាទាំងពួងអើយសម្រេចបានទេអតលតធាសុគតាសុគតាអថាសហសាពេញាទេភិណៈទាំងឡាយទាំងបុរសទាំងស្ត្រីបាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាជួកុំឲ្យមានរោគទាំងឡាយគ្រប់គ្នាចាំមកបាយសិនណាស់បាទជឿឡើងសុខសบายបាទណាស់អត់នៅសុខសบายណាស់ណាស់ណាស់ហើយចាំទៅបាទហើយសំលោកយេរតាទឹកផលទាំងអស់គ្នាបាទណាធម្មទានដែលខ្ញុំបានធ្វើហើយព្រះគុណអើយខ្ញុំសាចាអតើផលនេះណាជុនមេត្តាបៃតាខ្ញុំជាដនណឹងទីតាគ្រូអាចារ្យទាំងតយធំញាតមិត្តគ្រប់នេះកុំមកជាប់ចំតតួលផលដែលកូនចៅបានធ្វើនៅអំពើជាកងសលសំទៀនអោយបានដល់ទោះបានដល់ថ្ងៃយ៉ាងណាក៏សលទាំងអស់នឹងសំទីពឹងលើទេវតាដែលមានចិត្តមេត្តានំផល្លាទាំងអស់នេះទៅជូនអោយខ្ញុំផងនៅអែនណែមិនប្រាបញ្ជូនមកសោមមានចិត្តរីងរាយកូនចៅបានលៃលងបញ្ជូនមកគ្រប់ក្រុមគ្នាដើម្បីសោយផលទានសំអុយបាននៅសោជាកូនចៅទាំងអស់
គ្នាបានបូជាជូនទៅអង្គសូមជូនមគ្គផលចំពោះទៅដល់មេត្តាបៃតាគុណគ្រូឧបជាយាចាគុណមេត្តាកា7សੰដានរាន់នៅក្តីណាលោកម្ចាស់ចែកឋានសូមជូនមគ្គផលបាទដូចជែកលើទៅទៅដល់ឋានបតុកតុកកបតាចណៃតុកខាភយបតាចណៃភយតុកកបតាចណៃសកកាហនតុសាពេបិបានណេណោសັດទាំងឡាយទាំងពួងដែលដល់ហើយតំអយជាសੰបានសក្តីតុកតោដែលដល់ហើយនៅភ័យតំអយជាសੰបានភ័យតោដែលដល់ហើយនៅសក្តីសោកសំអយជាសੰបានសក្តីសោកតោហងយ៉ាងកេញកុសលកម្មកន្តាពាងកិរិយាមេមេកាយេណវេចាសੰមេណោអន្តយេចសੰតាអសੰមេណោកតੰបញ្ញៈផលੰមេហੰសੰពិភគិភវន្តតេយេតੰកតੰសវេតិតੰទិន្នੰចតੰតនៈជាអនន្តិទេវវេកន្ត្វាលិវេតិយងសੰពេលង្កម្មយេសੰតាជីវន្តាហារហេតកាមេណុញ្ញាភោជនੰសੰពេលភន្តមេមេចេតតសាតេសោមអនុមោទិនី